Leaders, we are so excited to speak to you in this short video message. អ្នកទាំងអស់គ្នាពួកយើងពិតជារំភើបមែនទែនក្នុងការនិយាយមកកាន់អ្នកនៅក្នុងសារវីដេអូខ្លីនេះ We want you to be mentally and spiritually aware of the importance of the cave. យើងចង់ឲ្យអ្នកទាំងអស់គ្នាបានដឹងឲ្យច្បាស់នៅក្នុងចិត្តនៅក្នុងគំនិតនៅក្នុងព្រលឹងវិញ្ញាណអំពីសារៈសំខាន់នៃ The Cave. What God is about to do in people's hearts អ្វីដែលព្រះអង្គម្ចាស់នឹងធ្វើនៅក្នុងដួងចិត្តរបស់មនុស្ស at the cave នៅ The Cave is next level preparation for His glory. គឺជាការរៀបចំមួយកម្រិតទៀតសម្រាប់ The Glory របស់ព្រះអង្គ The beautiful Inside Out series and the Be Transformed series ភាពស្រស់ស្អាតពីខាងក្នុងមកខាងក្រៅនឹងសេរីការផ្លាស់ប្រែ have prepared our people already so well. បានរៀបចំបងប្អូនរបស់យើងល្អមែនទែន And in both series, God has called us to replace unrighteous life standards into God's standards for right living. នៅក្នុងសេរីទាំងពីរនេះព្រះអង្គម្ចាស់បានដកចេញនៅការរស់នៅដែលមិនត្រឹមត្រូវហើយដាក់នៅការរស់នៅដែលត្រឹមត្រូវរបស់ព្រះអង្គម្ចាស់នៅក្នុងជីវិតរបស់យើង And these two series, which we started early this year, have been the first part of preparation to make us ready for God's glory. ហើយសេរីទាំងពីរនេះគឺជាផ្នែកនៃការរៀបចំពួកយើងសម្រាប់សេរីរុងរឿងរបស់ព្រះអង្គ And they have been so important ហើយវាពិតជាសំខាន់មែនទែន and so impacting on our people. ហើយប៉ះពាល់ខ្លាំងទៅកាន់ប្រជាជនរបស់យើង And Jesus is calling us to keep seeking righteousness ហើយព្រះយេស៊ូវត្រាស់ឲ្យយើងបន្តទៀតក្នុងការស្វែងរកសេចក្តីសុចរិត and ultimately keep seeking Him. ហើយស្វែងរកព្រះអង្គ Now, ឥឡូវនេះ the cave that is right ahead of us The Cave ដែលនៅខាងមុខយើងនេះ goes next level. នឹងឡើងទៅកាន់មួយកម្រិតទៀត The cave is about fighting. The Cave គឺជាការប្រយុទ្ធ Fighting against what the Apostle Paul calls spiritual powers. ប្រយុទ្ធជាមួយអ្វីដែលសាវកពូលហៅថាវាជាការប្រយុទ្ធនៅក្នុងវិញ្ញាណ This is next level preparation. នេះគឺជាការរៀបចំមួយកម្រិតទៀត This is spiritual warfare. នេះគឺជាសង្គ្រាមនៅក្នុងព្រលឹងវិញ្ញាណ We're going to unwrap evil spiritual forces. យើងនឹងខ្ចប់វិញ្ញាណអាក្រក់របស់ព្រលឹងវិញ្ញាណ We're going to expose spiritual authorities and principalities. យើងនឹងបង្ហាញវាចេញមកខាងក្រៅអំពីវិញ្ញាណនិងមេត្តារបស់វា And break the power of evil and bondage they have on God's people and on the dark world we live in. ហើយនឹងបំបាក់នៅអំណាចវិញ្ញាណអាក្រក់និងចំណងច្រវាក់ដែលវាចងនៅលើមនុស្សរបស់យើង You see, អ្នកនេះឃើញអត់ the cave is going to be heavy. The Cave គឺនឹងមានទម្ងន់ខ្លាំងមែន We are entering the spiritual battlefield. យើងចូលទៅក្នុងសង្គ្រាមនៅក្នុងព្រលឹងវិញ្ញាណ And we want you leaders to be prepared for combat, prepared for battle. ហើយយើងចង់ឲ្យអ្នកទាំងអស់គ្នាដែលជាអ្នកដឹកនាំរៀបចំខ្លួនឯងសម្រាប់ប្រយុទ្ធរៀបចំខ្លួនឯងសម្រាប់សមរភូមិ So how can you prepare for battle? តើធ្វើដូចម្ដេចដើម្បីរៀបចំខ្លួន A few points here. យើងមានចំណុចមួយចំនួន We ask you to pray specifically for the preachers, យើងសូមឲ្យអ្នកបានអធិដ្ឋានជួយគ្រប់គ្រងគ្រូអធិបាយ the worship teams, ក្រុមថ្វាយបង្គំ the event leaders, អ្នកដឹកនាំកម្មវិធី and also the volunteers that contribute and hold spiritual authority. ហើយក៏ដូចជាអ្នកស្ម័គ្រចិត្តទាំងអស់ដែលចូលរួមនឹងទទួលខុសត្រូវទៅលើព្រលឹងវិញ្ញាណនៅក្នុងពេលនោះ Those are the leaders, those are the people at the front of the battlefield. អ្នកទាំងអស់នោះគឺជាអ្នកដឹកនាំជួរមុខដែលនៅក្នុងសមរភូមិ And you need to be their armor bearers. ហើយអ្នកត្រូវតែធ្វើជាសេនាគ្រប់គ្រងពួកគេ Pray for them next week. អធិដ្ឋានសម្រាប់គេនៅសប្តាហ៍ក្រោយ Intercede for them to hear from God this week. ឈរនៅចន្លោះកណ្ដាលអធិដ្ឋានឲ្យគេឮពីព្រះម្ចាស់នៅសប្តាហ៍នេះ Declare protection over their life. ប្រកាសនៃការការពារលើជីវិតរបស់គេ And declare that they be greatly be used by God on the cave. ហើយប្រកាសថាពួកគេនឹងត្រូវបានប្រើប្រាស់ក្នុងផ្លូវដ៏អស្ចារ្យរបស់ព្រះជាម្ចាស់ Also pray and declare victory over the people joining the cave. ហើយក៏ត្រូវអធិដ្ឋានហើយនឹងប្រកាសពីជ័យជំនះដែលនឹងមនុស្សនឹងទទួលបាននៅពេលដែលគេចូលរួម The Cave. You need to know that spiritual forces want to hold their grip upon people. អ្នកនេះត្រូវដឹងថាវិញ្ញាណទាំងអស់នោះវាជាកងទ័ពហើយវាកំពុងតែចង់ចាប់កាន់មនុស្សបន្ថែមទៀត But we believe God's people will be set free at the cave. ប៉ុន្តែយើងជឿជាក់ថាមនុស្សរបស់ព្រះជាម្ចាស់នឹងត្រូវបានរំដោះឲ្យមានសេរីភាពនៅ The Cave. So when you pray, declare readiness over the people. ដល់ពេលអ្នកអធិដ្ឋានប្រកាសការរួចរាល់ក្នុងចិត្តរបស់មនុស្ស Declare high expectations. ប្រកាសការរំពឹងទុកខ្ពស់របស់ពួកគេ When you pray, declare a new level of faith over the people's life.
នៅពេលដែលអធិដ្ឋានប្រកាសជំនឿពួកគេមួយកម្រិតទៀតក្នុងជីវិតរបស់គេ Declare freedom to come on his church. ហើយប្រកាសសេរីភាពដែលនឹងមកលើក្រុមជំនុំ Declare that chains will fall. ប្រកាសថាច្រវាក់នឹងផ្ដាច់ That prison walls will break. ហើយជញ្ជាំងគុកនឹងត្រូវបានរលំចុះមក And lastly, ហើយចុងក្រោយ pray for yourself. អធិដ្ឋានសម្រាប់ខ្លួនអ្នក Ask God to open your heart more than ever. សូមឲ្យព្រះអង្គបើកចិត្តអ្នកលើសពីធម្មតា Ask him to change you and impact you again សូមឲ្យព្រះអង្គផ្លាស់ប្ដូរអ្នកហើយប៉ះពាល់អ្នកម្ដងទៀត with more of him. ជាមួយនឹងភាពច្រើនជាងនេះទៀតរបស់ទ្រង់ Ask him to bring you at a new level of intimacy with Jesus. សូមឲ្យព្រះវរបិតានាំអ្នកឲ្យជិតស្និទ្ធជាមួយនឹងព្រះយេស៊ូវ Ask him, urge him to do a new thing in you. សូមទ្រង់អង្វរទ្រង់ឲ្យធ្វើរឿងថ្មីនៅក្នុងអ្នក And we're calling you leaders to fast. ហើយយើងសូមហៅអ្នកទាំងអស់គ្នាដែលជាអ្នកដឹកនាំចូលមកកាន់ការតមអាហារ Fasting is essential when we're entering spiritual warfare. ការតមអាហារគឺសំខាន់នៅពេលយើងចូលទៅក្នុងសង្គ្រាមនៅក្នុងព្រលឹងវិញ្ញាណ It helps us to pray more ជួយយើងឲ្យអធិដ្ឋានបន្ថែម and to set our focus laser sharp on God. ហើយក៏ដូចជាដាក់ភ្នែករបស់យើងផ្ដោតទៅលើព្រះអង្គម្ចាស់ Fasting and praying sets us up to be ready for more of him. ការតមអាហារនិងការអធិដ្ឋានជួយយើងឲ្យរួចរាល់សម្រាប់ចង់បានបន្ថែមទៀតពីទ្រង់ So we call a full fast, អញ្ចឹងយើងហៅអ្នកទាំងអស់គ្នាឲ្យចូលមកកាន់អធិដ្ឋានតមពេញថ្ងៃ starting on Wednesday morning មានន័យថាចាប់ផ្ដើមពីថ្ងៃពុធ till Friday midday. រហូតដល់ថ្ងៃសុក្រពេលថ្ងៃត្រង់ You got that? អ្នកទាំងអស់គ្នាចាប់បាន Okay? So that's the plan for next week. នេះគឺជាផែនការសម្រាប់សប្តាហ៍ក្រោយ To be ready for all that God is going to do. រួចរាល់សម្រាប់អ្វីដែលព្រះចង់ធ្វើនៅសប្តាហ៍ក្រោយ Don't forget, we are in this together. កុំភ្លេចយើងនៅក្នុងកិច្ចការនេះជាមួយគ្នា And God is going to powerfully break out in his people. ហើយព្រះម្ចាស់នឹងមានអំណាចខ្លាំងមែនទែនក្នុងការបំបែកចេញក្នុងមនុស្ស Freedom will come សេរីភាពនឹងមកដល់ to step up into his glory. ដើម្បីឈានជើងចូលទៅកាន់សេរីរុងរឿងរបស់ព្រះអង្គ Cannot wait to see you all. មិនអាចរងចាំបានក្នុងការជួប Have a great preparation this week. សូមឲ្យអ្នកនរគ្នាបានរៀបចំខ្លួន